cây. Địch mình ta được đi tới cơ cả. Baka Sugar Free មានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំអបតទេម្ចាស់ក្សត្រីចង់មានសេចក្តីសុខដូចម្ចាស់ក្សត្រីប្រើគ្រីមនេះអូស្លាប់ព្រឹកមិញនេះឯង